មេឃចោះត្រជាក់ខ្លាំងហើយបានស៊ុបក្តៅក្តៅអញ្ចឹងគឺថាត្រូវជាមួយអាកាសធាតុខ្លាំងមែនតែនហ្មងខ្ទឹមសខ្ទឹមក្រហមហ្នឹងកិនឲ្យម៉ត់ម្ទេសហើយខ្ទឹមសហ្នឹងកិនឲ្យម៉ត់ទុកម្លែកមកឲ្យតែស៊ុបអត់ចេះចោលទេសពុះស្ដែកហើយនឹងត្រាវបំពងខ្ទឹមសខ្ទឹមក្រហមហ្នឹងលីងឲ្យម៉ត់សក្រីម្ដេងស្លឹកក្រូចម្ទេសផ្លោកចិញ្ច្រាំដាក់មកល្មមមកពីមកកូនសាភាតៅហ៊ូមកកូនសាភាមកលីងរហូតតតែគ្រឿងហ្នឹងចូលគ្នាហើយយើងដាក់មាន់យើងចូលបើអ្នកអត់មានមាន់ដាក់ទាក៏បានហើយខ្ញុំដាក់ទឹក1លីត្រកន្លះមកងាស់ឲ្យមាន់ហ្នឹងវារៀងផុយងាស់ទុកដើម្បីកុំឲ្យខាត់មកធ្វើទឹកតៅហ៊ូយកតៅហ៊ូមកបៀកបៀកឲ្យម៉ត់ហ្នឹងដាក់ក្រូចឆ្មាម្ទេសហើយខ្ទឹមយើងកិនហ្នឹងហើយបងគ្រឿងទៅតាមចំណងចំណូលចិត្តខ្ញុំប្រើតែប៉ុណ្្នឹងហ្មងអត់ដាក់ទឹកថែមអីទេបានតៅហ៊ូយើងវាខាប់ណាសឡយើងពុះហើយអ្នកមានទឹកដោះគោស្រស់ដាក់ទឹកដោះគោស្រស់តែខ្ញុំអត់ចង់ដាក់ទឹកដោះគោស្រស់ហេខ្ញុំដាក់ខ្ទិះដូងដួសដាក់មកកូនឆ្នាំងមកអង្គុយញ៉ាំលេងអូយគឺថាចូលជាតិគ្នាមែនតើជាមួយសាច់គោអ្វីដែលភ្លេចអត់បានគឺ Gansberg Snow ដាក់អាចែកៗបន្តិចមកទ្រាប់ពោះដើម្បីឲ្យវាក្តៅពោះរសជាតិគេស្រា3.9%ឯឆ្ងាញ់ Gansberg Snow like that អូយមកភ្លក់ស៊ុបជាមួយនឹងទឹកតៅហ៊ូរៀងជូរជូរហើយស៊ុបយើងរៀងប្រៃៗគឺថាចូលជាតិគ្នាមែនតើណប្តី។